ថ្ងៃនេះខ្ញុំនឹងមកប្រាប់បងប្អូនពីរបៀបបង្កើតគណនី OKH ដើម្បីបង្កើតគណនី OKH បានបងប្អូនចូលទៅកាន់ App Store បន្ទាប់មកបងប្អូនវាយពាក្យ OKH បន្ទាប់មកបងប្អូនចុចអសញ្ញាព្រួញចុះក្រោមនេះបន្ទាប់មកបងប្អូនចាំវារហូតដល់រត់ចប់រួចបងប្អូនចុចពាក្យ Open រួចបងប្អូននឹងចូលមកដល់ App OKH មកដល់កន្លែងនេះបងប្អូនចុចពាក្យ Sign up បន្ទាប់មកបងប្អូនចុចកន្លែងប្រអប់នឹងរួចបងប្អូនចុច Next បងប្អូនចុច Confirmមកដល់កន្លែងនេះបងប្អូនត្រូវបំពេញ email និង referral ID អញ្ចឹងបងប្អូនវាយ email បញ្ចូលបន្ទាប់មកបងប្អូនវាយ referral link បញ្ចូល referral link ខ្ញុំនឹងដាក់នៅលើវីដេអូនេះនិងក្រោម caption វីដេអូនេះណាបងប្អូនកន្លែង referral link នេះសំខាន់បងប្អូនបងប្អូនត្រូវដាក់ referral link code របស់លោកគ្រូនោះបងប្អូននឹងទទួលបានការបង្រៀន freeនៅក្រុម Telegram ដោយឥតគិតថ្លៃនឹងបងប្អូនទទួលបានការទិញ USDT 1 ដុល្លារស្មើនឹង1 USDT លោកគ្រូនឹងបង្រៀនបងប្អូនពីរបៀបមើលកាក់ក្នុងការដែលទិញកាក់ហើយចំណេញលឿនលោកគ្រូអ្នកគ្រូគាត់មានជំនាញខាង Crypto បង្រៀនបងប្អូនឲ្យបងប្អូនឆាប់ចេះនិងងាយយល់បងប្អូនសូមវាយ referral link code ចូល11 13 72 71បងប្អូនដែលបានដាក់referral link code របស់លោកគ្រូសូមតាក់ទងមកលេខទូរស័ព្ទ0882551តោះបងប្អូនពេលបំពេញហើយចុចយកពាក្យ sign up មកដល់កន្លែងនេះបងប្អូនឃើញរូបផ្កាយហ្នឹងសញ្ញាព្រួញហ្នឹងឯងបងប្អូនបងប្អូនអូសសញ្ញាព្រួញហ្នឹងតែអូសផ្កាយហ្នឹងឲ្យទៅជាប់ជាមួយនឹងផ្កាយមួយទៀតឲ្យត្រូវគ្នាបងប្អូនបន្ទាប់មកមកដល់កន្លែងនេះបងប្អូនត្រូវចាំកូដ6ខ្ទង់ផ្ញើចូល email បងប្អូនបងប្អូន copy កូដ6ខ្ទង់យកមកផាសបន្ទាប់មកកន្លែងនេះបងប្អូនបំពេញលេខទូរស័ព្ទរបស់បងប្អូនចូលលេខទូរស័ព្ទដែលប្រើជាប្រចាំហើយប្រើតាក់សញ្ញាណប័ណ្ណណាបងប្អូនតោះឥឡូវនេះបងប្អូនត្រូវវាយលេខបងប្អូនបញ្ចូលខ្ញុំសុំវាយលេខរបស់ខ្ញុំបញ្ចូលរួចបងប្អូនចុច verify now បងប្អូនរងចាំលេខកូដ6ខ្ទង់ដែលផ្ញើចូលទៅលេខទូរស័ព្ទរបស់យើងអំបញ្ញមិញណាបងប្អូនបន្ទាប់មកយកលេខកូដ6ខ្ទង់ដើម្បីយកមកវាយបញ្ចូលរួចបងប្អូនចុច next មកដល់កន្លែងនេះបងប្អូនត្រូវបំពេញ password ខាងមុខបងប្អូនត្រូវប្រើអក្សរធំអក្សរតូចលេខឬសញ្ញាផ្សេងផ្សេងឲ្យបានគ្រប់8ខ្ទង់ឬក៏លើសពី8ខ្ទង់ណាបងប្អូនកុំឲ្យបងប្អូនពិបាកខ្ញុំនឹងដាក់ឧទាហរណ៍នៅលើវីដេអូនេះឲ្យបងប្អូនមើលបំពេញរួចបងប្អូនកត់ទុកឲ្យបានត្រឹមត្រូវទាំង email និងទាំង password ព្រោះសំខាន់ណាស់បងប្អូនតោះចូលបន្តសាច់រឿងយើងវិញបងប្អូនបំពេញរួចហើយចុច next បងប្អូនឃើញសញ្ញានឹងគ្រីសទាំងអស់ហើយបងប្អូនបានន័យថាយើងបំពេញបានល្អរួចបងប្អូនចុច next បងប្អូនចុច skipរួចបងប្អូនចុច verify now បន្ទាប់មកបងប្អូនចុច verify now ទៀតកន្លែងនេះបងប្អូនត្រូវជ្រើសរើសគេមាន3ផ្នែកឲ្យបងប្អូនជ្រើសរើសទី1គេមានប័ណ្ណបើកបរមានអត្តសញ្ញាណប័ណ្ណ
និង passport តែខ្ញុំសូមជ្រើសរើសយកអត្តសញ្ញាណប័ណ្ណអញ្ចឹងបងប្អូនចុចលើអត្តសញ្ញាណប័ណ្ណមកកដាលគេហ្នឹងបងប្អូនរួចចុចនិចបងប្អូនត្រូវដាក់ថតកុំឲ្យដាច់ចាបងប្អូនមើលពីក្នុងរូបណាកុំឲ្យដាច់កុំឲ្យព្រៀលរួចបងប្អូនចុច start verify បងប្អូនចាំធ្វើតាមខ្ញុំជាដំបូងបងប្អូនដាក់អត្តសញ្ញាណប័ណ្ណខាងមុខរួចបងប្អូនចុច next បន្ទាប់មកបងប្អូនកាត់ថតខាងខ្នងម្ដងខាងក្រោយបងប្អូនរួចបងប្អូនចុច next មកដល់កន្លែងនេះបងប្អូនត្រូវ verify មុខណាត្រូវ verify មុខកុំឲ្យពាក់ម៉ាស់បងប្អូនកុំពាក់ម៉ាស់កុំពាក់វ៉ែនតានិងកុំឲ្យព្រីលត្រូវរកកុំឲ្យចាំងពលឺណាត្រូវរកកន្លែងពលឺគ្រប់គ្រាន់ដើម្បី verify មុខហើយបងប្អូនចុចនិចតែខ្ញុំអត់បានធ្វើឲ្យបងប្អូនមើលទេព្រោះខ្ញុំមាន channel ហើយបងប្អូនគ្រាន់តែចុចនិចរួច scan មុខរួចជាការស្រេចអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយបើមិនយល់ឬឆ្ងល់ត្រង់ណាសូមបងប្អូនទំនាក់ទំនងមកកាន់លេខទូរស័ព្ទ0882551